បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនៅក្នុងកម្មវិធី Excel ខ្ញុំមានរូបមន្ត3លើកយកបង្ហាញបងប្អូនទាំងអស់គ្នាបាទរូបមន្ត3នោះគឺទី1គឺរូបមន្តគេហៅថារូបមន្តlower case ទី2គឺ upper case ហើយនិងទី3គឺរូបមន្ត proper បាទអញ្ចឹងយើងចូលទៅមើលរូបមន្តទាំង3នេះទាំងអស់គ្នាបាទចូលមកនេះបាទរូបមន្ត lower case មានន័យថាយើងឲ្យអក្សរទាំងនេះខ្លាយទៅជាអក្សរតូចទាំងអស់បាទអញ្ចឹងនៅក្នុងអក្សរទាំងខាងនេះបាទនេះ cat ព្រៃវែងនេះមានន័យថាអក្សរធំខាងដើមបន្ទាប់មកដល់ clear មកកន្លែងពាក្យវែងនេះគឺអក្សរធំទៀតបាទអញ្ចឹងមានន័យថាយើងចង់បានអក្សរតូចទាំងអស់នេះឈ្មោះនេះឈ្មោះ cat នេះបាទអញ្ចឹងយើងប្រើរូបមន្តមួយគេហៅថារូបមន្ត lower case lower បាទអូខេយើងសរសេរមកបាទសរសេររូបមន្តមកបាទ lower បាទនេះគេហៅ syntax របស់វាតាច់អញ្ចឹងយើងមក select តាច់មកបាទនេះបាទអញ្ចឹងយើងបិទវងកញ្ចក់មកវិញបាទយើង enter បាទអញ្ចឹងយើងទទួលបានហើយលទ្ធផលមានន័យថាយើងចង់បានអក្សរតូចទាំងអស់បាទអញ្ចឹងយើងគ្រាន់តែអូសចុះក្រោមមកបាទឬក៏យើងដាក់បើคลิกក៏បានដែរក៏វារត់ចុះឲ្យដែរបាទរូបមន្តអូខេឥឡូវយើងចូលមួយទៀតគឺរូបមន្ត upper មានន័យថា upper យើងចង់បានអក្សរធំទាំងអស់ឈ្មោះខេត្តនេះជាអក្សរធំទាំងអស់បាទអញ្ចឹងយើងសរសេរមករូបមន្តupper បាទអញ្ចឹងយើងមក select text នេះយើងមើល syntax របស់វាគេឲ្យយើងមក select text បាទអញ្ចឹងយើង select មកនេះ text យើងបិទវងកញ្ចក់មកវិញបាទថាអញ្ចឹងយើងទទួលបានហើយលទ្ធផលគឺឈ្មោះខេត្តមួយនេះគឺអក្សរធំទាំងអស់បាទអូខេយើង double click វាមកបាទហើយមួយទៀតគឺយើងចង់បានឈ្មោះខេត្តឧបមាថានេះខាងដើមអក្សរធំបន្ទាប់ពីដល់ clear មកមានអក្សរធំទៀតហើយបន្ទាប់មកមានអក្សរធំទៀតអញ្ចឹងឧទាហរណ៍ថាខ្ញុំកន្លែងភ្នំពេញនេះខ្ញុំដាក់អក្សរតូចចុះបាទអញ្ចឹងយើងប្រើរូបមន្តមួយ proper នេះបាទអញ្ចឹងយើងសរសេរមក proper បាទ syntax របស់វាគឺ select text ដូចគ្នាបាទយើងមក select មក text នេះបាទតើមកយើងបិទវងកញ្ចក់មកវិញបាទថាអញ្ចឹងយើងទទួលបានហើយនេះមានន័យថាយើងចង់បានអក្សរខាងដើមធំតទៅពីដក clear មកខាងដើមធំទៀតតទៅដក clear មកខាងដើមធំទៀតបាទអញ្ចឹងយើងទទួលបានហើយបាទនេះភ្នំពេញមិញយើងកែវាហើយនេះមិញយើងកែពីអក្សរធំមកអក្សរតូចឥឡូវយើងដាក់ឲ្យវាមក space មកមានអក្សរធំបាទអញ្ចឹងរូបមន្ត3នេះ lower upper និង proper បាទឥឡូវយើងមានតែប៉ុណ្្នឹងទេបាទបងប្អូនយើងចាំជួបគ្នានៅវីដេអូក្រោយខ្ញុំនឹងលើកយកចំណុចពិសេសឬក៏គន្លឹះថ្មីដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាដើម្បីសិក្សាស្វែងយល់ទាំងអស់គ្នាបាទដើម្បីយើងធ្វើការងារលឿននៅក្នុងកម្មវិធី Microsoft Excel នេះផងដែរបាទអញ្ចឹងយើងនឹងមានគន្លឹះថ្មីបាទឬក៏រូបមន្តផ្សេងទៀតដើម្បីយកមកគណនាដល់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងសូមអរគុណបាទ